បាទចុះហេតុអ្វីបានជាគ្រូពេទ្យនៅមន្ទីរពេទ្យកម្មាជាតិមានចេតនាមិនចង់ឲ្យគ្រួសារខ្ញុំដឹងពីលទ្ធផលពិនិត្យឈាមនិងពិនិត្យជំងឺរបស់កូនស្រីខ្ញុំបែបនេះហេតុអ្វីបានជាឪពុកម្ដាយរបស់អ្នកជំងឺគ្មានសិទ្ធិដឹងរឿងកូនរបស់ខ្លួនឯងបែបនេះដូច្នេះអ្វីដែលគ្រូពេទ្យមួយចំនួននៅមន្ទីរពេទ្យកម្មាជាតិបានធ្វើមកលើគ្រួសារខ្ញុំនិងកូនស្រីខ្ញុំគឺមានចេតនាមិនល្អចង់លាក់បាំងការពិតពីកំហុសខុសឆ្គងតាក់ទងទៅនឹងការព្យាបាលជំងឺកូនស្រីខ្ញុំនៅទីនេះរូបភាពនៃកំហុសខុសឆ្គងទាំងឡាយដែលគ្រូពេទ្យមួយចំនួនបានធ្វើមកលើកូនស្រីខ្ញុំគឺសុទ្ធតែបានបង្កប់នូវចេតនាមិនល្អក្នុងការរួមគំនិតគ្នាក្នុងគោលបំណងដើម្បីជួយលុបលាងកំហុសខុសឆ្គងដល់គ្រូពេទ្យឯកជនផងនិងដើម្បីកុំឲ្យមានការចាប់អារម្មណ៍ពីកំហុសខុសឆ្គងរបស់ខ្លួនផងហើយនេះក៏អាចជាចេតនារួមគំនិតគ្នាជាមួយបុគ្គលដទៃផ្សេងទៀតនៅពីក្រៅខ្នងដែលមានបំណងមិនល្អមកលើគ្រួសារខ្ញុំចង់ធ្វើបាបកូនស្រីខ្ញុំក៏ដូចជាគ្រួសាររបស់ខ្ញុំដោយសារតែតំណាក់តំណងបុគ្គលឬក៏កិច្ចការអ្វីមួយដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនបាទគ្រួសារខ្ញុំស្នើសុំឲ្យអាជ្ញាធរមានសមត្ថកិច្ចមេត្តាជួយឲ្យខាងកម្លាំងជំនាញចុះស៊ើបអង្កេតនិងធ្វើការស្រាវជ្រាវចំពោះករណីនេះតាមលក្ខណៈបច្ចេកទេសនិងតាមនីតិវិធីទៅលើគ្រូពេទ្យមួយចំនួនដែលមានការជាប់ពាក់ព័ន្ធនឹងការគ្រប់គ្រងនៅមន្ទីរពេទ្យកម្មាជាតិនេះដើម្បីស្វែងរកការពិតពីកំហុសខុសឆ្គងទាំងឡាយដែលគ្រូពេទ្យក៏ដូចជាថ្នាក់ដឹកនាំនៅមន្ទីរពេទ្យនេះបានធ្វើមកលើកូនស្រីខ្ញុំព្រមទាំងសូមឲ្យមានការជួបតទល់គ្នាជារវាងគ្រួសារខ្ញុំជាមួយនឹងគ្រូពេទ្យមួយចំនួនដែលមានការជាប់ពាក់ព័ន្ធទៅនឹងបញ្ហានេះផងដែរលើសពីនេះទៅទៀតគ្រួសារខ្ញុំក៏សូមឲ្យមានការស៊ើបអង្កេតនិងស្រាវជ្រាវឲ្យបានស៊ីជម្រៅបន្ថែមទៀតទៅលើបុគ្គលមួយចំនួនដែលជាគ្រូពេទ្យធ្វើការនៅមន្ទីរពេទ្យកម្មាជាតិនេះមានចេតនាមិនល្អបានខុបខិតរួមគំនិតគ្នាជាមួយគ្រូពេទ្យបង្កហេតុពេទ្យឯកជនបាទឈ្មោះតាំងតុងលៀងនិងមុំបូវន្ថានិងបុគ្គលមួយចំនួនទៀតនៅពីក្រោយខ្នងដែលអាចមានបំណងមិនល្អមកលើគ្រួសារខ្ញុំដោយផ្អែកទៅលើសំអាងហេតុដោយបានជម្រាបជូនខាងលើ